부당한 일을 받지 않고 또 돈을 안 받거나 그런 일이 생기면은 꼭 경찰한테 신고를 하길 바래요. លោកអ្នកទទួលនៅការងារអ្វីគួរតែស្វែងរកនៅការងារណាដែលមានប្រាក់កម្រៃសមរម្យដែលអាចទទួលយកបានប្រសិនបើមិនមានរឿងចឹងទេប្រសិនបើលោកអ្នកមិនទទួលបាននៅប្រាក់កម្រៃសមរម្យឬមួយក៏គេកត់ឲ្យលោកអ្នកធ្វើការត្រូវ call ទៅរកប៉ូលីសភ្លាម 네, 그리고 인신매매를 당해서 제 본인이 다른 나라에 있을 것 같은 경우에는 캄보 대사관 전화하세요. ប្រសិនបើបងប្អូនទាំងអស់គ្នាទៅដល់ប្រទេសក្រៅហើយស្រាប់តែទទួលនឹងការកេងប្រវ័ញ្ចឬមួយក៏កេងប្រជួញដូរទៅលើកម្លាំងពលកម្មរបស់យើងនោះសូមស្វែងរកស្ថានប្រទេសកម្ពុជារបស់យើងនៅណានោះបាទពេលដែលយើងនៅប្រទេសក្រៅបាទ 네, 더 자세한 사항은 www.mtbexit.org에 가시면 네, 알 수 있습니다. 많이 많이 들려서 확인해 꼭 챙겨주세요. លោកលោកស្រីអ្នកកញ្ញាទាំងអស់គ្នាបងប្អូនទាំងអស់គ្នាប្រហែលជាមានក្រដាសនេះនៅក្នុងដៃហើយក្រដាសនេះនឹងមាននូវព័ត៌មានជាច្រើនហើយជាពិសេសទៅទៀតនោះគឺមានជាមួយនឹង website របស់ MTV Exit ដែលយើងមានMTV Exit www.mtvexit.org បាទដែលលោកអ្នកទាំងអស់គ្នាអាចក្នុង website នេះដើម្បីស្វែងរកនូវព័ត៌មានផ្សេងៗបាន 네, 이제 마무리할 시간이에요. ឥឡូវនៅពេលនេះសាច់ជាថ្មីម្ដងទៀត 이제 한 곡만 남겨두고